som korop nang swa kum bong bon tang oh yang kok kdau nou pe ni khnom niem khnyom chea prathean sdey ti dae mien vattamean hai ban chuop bong bon nou pe ni kaot sa som dai nou ka kok kdau chompuoh lok rafot dae ban khat kham thveu oy niyokathan Khmer Islam របស់ គណៈបក សមរងស៊ី នៃ អគ្គលេខាធិការដ្ឋាន គឺ ថា នាយកដ្ឋាន នេះ ចំណុះ របស់ អគ្គលេខាធិការដ្ឋាន គណៈបក សមរងស៊ី នេះ ហើយ លោក រ៉ាហ្វឺត បាន ខិតខំ ធ្វើ ឲ្យ មាន សកម្មភាព ឡើង វិញ ដំណើរការ ឡើង វិញ នៅ រចនា សម្ព័ន្ធ បងប្អូន ខ្មែរ អ៊ីស្លាម ទូ ទាំង ប្រទេស ហើយ នេះ វត្តមាន ខែ នេះ ជា ច្រើន ខែ បាទ ជា ច្រើន ខែ ហើយ លោក រ៉ាហ្វឺត ហើយ នឹង លោក អគ្គលេខាធិការរង លក្ខណ៍កម្មវិធី បាន បញ្ជាក់ គឺ ថា រីរាយ ខ្លាំង ណាស់ ដោយ សារ ថា ត្រូវ តែ ចាប់ ផ្ដើម ធ្វើ សកម្មភាព ឲ្យ ប្រកប ដោយ សម្បជញ្ញៈ ប្រកប ដោយ ការ ទទួល ខុស ត្រូវ លើ ជោគ វាសនា របស់ ខ្លួន យើង ជា សមាជិក សហគមន៍ ខ្មែរ អ៊ីស្លាម ទូ ទាំង កម្ពុជា ផង ប៉ុន្តែ ដោយ លោក ជំទាវ មូសហួរ មាន ប្រសាស គឺ ថា យើង មាន សិទ្ធិ នយោបាយ សិទ្ធិ ជា ជន ជាតិ សិទ្ធិ នយោបាយ សិទ្ធិ ចូល រួម ក្នុង ការ អភិវឌ្ឍ ប្រទេស ជាតិ អី ជា ដើម ប៉ុន្តែ លោក ស្រី អស់ លោក បាន យល់ ឃើញ ថា ចូល រួម ជាមួយ គណៈ បក សមាសី បងប្អូន ខ្មែរ អ៊ីស្លាម គឺ ថា ភាក ច្រើន ណាស់ ក្នុង អតីត កាល បងប្អូន មាន ប្រទេស របស់ ខ្លួន បាន នេះ ថា នៅ អាណាម ភាគ កណ្ដាល របស់ វៀតណាម បច្ចុប្បន្ន ជា ប្រទេស កំណើត របស់ បងប្អូន បើ ខ្ញុំ មិន ច្រឡំ ទេ ហើយ បងប្អូន ជួត ជ្រាប ពី ប្រវត្តិ ប្រសាសន៍ របស់ ខ្លួន ខ្ញុំ គិត ថា អញ្ចឹង ហើយ ខ្ញុំ នៅ ចាំ ថា ប្រវត្តិ ប្រសាសន៍ នោះ មេ ដឹក នាំ អ៊ីស្លាម ហើយ នឹង កម្ពុជា នេះ គឺ ថា មាន ប្រភព ល្អ មាន ប្រភព ដំណាក់ដំណង គ្រប់ គ្នា ទៅ វិញ ទៅ មក សូម ជម្រាប ថា ក្នុង ប្រមាណ ថ្ងៃ ចុង ក្រោយ នេះ នៅ ក្នុង ប្រទេស អ៊ីស្លាម មួយ ចំនួន ឥឡូវ មាន ចាប់ ផ្ដើម ពី ទ្វីនីស៊ី ពី អេស៊ីប ទៅ យេម៉ែន ហើយ បាទ ឥឡូវ ទៅ ដល់ លីប៊ី អី ណា សំខាន់ គឺ ថា រស់ នៅ ស្តៀង យើង រស់ នៅ ស្តៀង យើង វា មាន ប្រទេស ខ្លះ គេ មាន កំណត់ ក្នុង ច្បាប់ ថា មេ ដឹក នាំ ទោះ បី អ្នក ឯង កែ ទោះ បី អ្នក ឯង ល្អ ចម្រើន ក៏ កុំ កាន់ អំណាច វិវេក ណា កុំ កាន់ អំណាច វិវេក ប៉ុន្តែ មាន ប្រព័ន្ធ ច្បាប់ ខ្លះ វា នាំ ឲ្យ មាន មេ ដឹក នាំ ជើង យូរ ជើង ខ្លាំង នឹង មិន អាច ដោះ ដូរ បាន ហើយ កាន់ តែ គេ ហៅ ថា ពុក រលួយ ទៅ កាន់ តែ ពង្រឹង អំណាច របស់ ខ្លួន ទៅ កាន់ តែ ធ្វើ ទុក បុក ម្នេញ ប្រជា ពលរដ្ឋ ទៅ ណា ដូច លោក ទទួល មក សហគមន៍ លើក ឡើង ពី ភាព ក្រី ក្រ អម្បាញ់ មិញ លើក ឧទាហរណ៍ សហគមន៍ នៅ បង្កក់ អី ជា ដើម អញ្ចឹង ហ្នឹង គឺ ថា ច្រើន ណាស់ ទូ ទាំង ប្រទេស ហ្នឹង យើង នឹង ជួប ប្រសិន បើ គេ ហៅ ថា ខ្លាយ ទៅ ជា អ្នក មាន អំណាច ហើយ នឹង អ្នក មាន ប្រាក់ ធ្វើ អ្វី បាន គ្រប់ យ៉ាង ទាំង អស់ ហ្នឹង ណា ឲ្យ តែ មាន អំណាច ឲ្យ តែ មាន ប្រាក់ គឺ ធ្វើ អ្វី បាន ដោយ គ្មាន គិត ច្បាប់ ដោយ គ្មាន គិត យុត្តិធម៌ ជាមួយ ប្រជា ពលរដ្ឋ ទាំង អស់ ទេ ដូច្នេះ នានាការ នេះ គឺ ថា នៅ ក្នុង ប្រទេស កម្ពុជា យើង កំពុង តែ ចាក់ ផ្ដោត ធ្ងន់ ធ្ងរ ទៅ ធ្ងន់ ធ្ងរ ទៅ ឬ ក៏ ថា គណបក យើង រើស អើង ជាតិ សាសន៍ អី នឹង វៀតណាម ប៉ុន ផ្ទុយ ទៅ វិញ ខ្ញុំ សូម ឲ្យ ត្រឡប់ មក កម្ពុជា ហើយ នឹង វៀតណាម នេះ ជា អ្នក រង គ្រោះ កម្ពុជា ហើយ នឹង អ៊ីស្លាម នេះ ជា អ្នក រង គ្រោះ ដោយ វៀតណាម ទាំង ក្នុង ប្រវត្តិ សាស្ត្រ ទាំង ក្នុង ពេល បច្ចុប្បន្ន បើ ឲ្យ ឃើញ ច្បាស់ លាស់ អញ្ចេះ មិន មែន យើង អត់ ដែល បាន រើស អើង យើង អត់ ដែល បាន បន្ទោស សរាយ យើង អត់ ដែល បាន ជាន់ ឈ្លី បងប្អូន វៀតណាម ដែល គេ រស់ នៅ ក្នុង កម្ពុជា ទេ អត់ មាន សោះ អត់ មាន រើស អើង អត់ មាន ញុះ ញង់ អត់ មាន ធ្វើ ទុក បុក ម្នេញ គេ ទេ សូម តែ នយោបាយ ប្រទេស ទាំង ពីរ ហ្នឹង ឲ្យ វា ស្មើ ភាព ឲ្យ វា សមធម៌ ឲ្យ វា គោរព គ្នា ទៅ វិញ ទៅ មក ឲ្យ វា បម្រើ ផល ប្រយោជន៍ គ្នា ទៅ វិញ ទៅ មក ដោយ ប្រទេស ជឿនលឿន
tụm nẹt tụm nâu xin xin chứ cái này ba xong xí do chất phục đạo bành hạ cả sĩ cám là bị thì nia phò cầm rây để dùng phơ thì cả sĩ cám nó áo bật chiếc phô rắc cầm chiếc 80 triệu rồi luôn hay thì nia nhóm ban như vậy nông sụp phía bẹp tha nè nhóm lưu cả bị xe máy phốt phốt có kì nòm co tới chân nè rồi lúc chặt đào nòm co tới chân tiết thì ạc nhóm xì bò bò tiết á dương miên ca cục cù đầm bay nâng phơ ao bật tết lũ loa phơ ao chi một phía của bọc chiếc phở rắc bà xa lá hay miên ca chô luôn chùm này thì bọc ôn Khmer Islam ngày ní nhóm xông chung phơ sọc phía o chê chùm nè rồi bọc bọc ôn nơi nông chân nam phí quang đọc phí nâng chân nam phí quang đọc bày xông ác quân chào.